សួស្តីអ្នកទាំងអស់គ្នាតោះជួបជាមួយខ្ញុំសុជាតិបន្តទៀតជាមួយនឹងការរៀនបកប្រែអត្ថបទកាសែតខ្លីៗនៅក្នុង Channel សុជាតិ English ហើយនេះគឺជាអត្ថបទបកប្រែភាគទី54ហើយប្រធានបទថ្ងៃនេះយើងនិយាយអំពី Chip Mong ទិញ Grand Phnom Penh ណាក្រុមហ៊ុន Chip Mong ទិញក្រុមហ៊ុន Grand Phnom Penh ណានេះគឺជាអត្ថបទថ្ងៃនេះដែលយើងនឹងយកមកបកប្រែជាមួយគ្នាអញ្ចឹងនេះគឺជាចំណងជើងធំនៃអត្ថបទដែលត្រូវបកប្រែហើយនេះគឺជាអត្ថបទទី1ដែលយើងត្រូវបកប្រែតោះយើងចាប់ផ្ដើមចូលមើលពាក្យកន្លឹះតែម្ដងអញ្ចឹងក្នុងអត្ថបទនេះមានពាក្យកន្លឹះតិចតួចទេអញ្ចឹង acquire គឺជាកិច្ចសព្ទបកប្រែថាយកបានឬក៏ទិញណាក្នុងន័យនេះគឺបកប្រែថាទិញ acquire developer គឺជានាមបកប្រែថាអ្នកអភិវឌ្ឍឬក៏អ្នកសាងសង់ឬក៏ក្រុមហ៊ុនសាងសង់ណាក្រុមហ៊ុនសាងសង់ក្រុមហ៊ុនដែលគេសាងសង់ផ្ទះសាងសង់បូរីសាងសង់អីហ្នឹងគេហៅថា developer project ណា project គឺជានាមបកប្រែថាគម្រោងណាអូខេឥឡូវយើងចាប់ការបកប្រែពាក្យកន្លឹះហើយយើងចាប់ដើមចូលមើលអត្ថបទបកប្រែតែម្ដងអញ្ចឹង Chip Mong acquire Grand Phnom Penh ណា Chip Mong acquire Grand Phnom Penh អញ្ចឹង Chip Mong គឺជាប្រធានហើយ acquire ជាកិច្ចសព្ទហើយ Grand Phnom Penh ជាកម្មបត្តិណាអញ្ចឹងក្រុមហ៊ុន Chip Mong អូខេទិញបានឬក៏ទិញយកក្រុមហ៊ុន Grand Phnom Penh អូខេនេះជាចំណងជើងរបស់វាអូខេឥឡូវយើងចាប់ការបកប្រែចំណងជើងហើយចូលអត្ថបទតែម្ដង Chip Mong Group Co Ltd has acquired Grand Phnom Penh International City Co Ltd ហៅកាត់ថា GPPIC ហ្នឹងណាអញ្ចឹង the developer of Grand Phnom Penh International City Project ណាហៅGPPIC said on Wednesday ត្រង់ញញៃបន្តិចប៉ុន្តែខ្ញុំនឹងព្យាយាមបកប្រែយឺតអញ្ចឹងនៅក្នុងប្រយោគនេះ PPIC គឺជាប្រធានហើយ set ជាកិច្ចសព្ទហើយ on Wednesday ហ្នឹងគឺជា adverb ទេហើយ set អីគេអ្វីដែលគាត់ set នេះគឺនេះតាំងពីនេះរហូតដល់នេះគឺជាកម្មបត្តិរហូតដល់នេះអូខេឥឡូវយើងបកប្រែតែម្ដងអញ្ចឹង GPPIC set on Wednesday ក្រុមហ៊ុនណាឈ្មោះក្រុមហ៊ុន GPPIC ហ្នឹងសេបាននិយាយកាលពីថ្ងៃពុធណាថាយ៉ាងម៉េចChip Mong Group Co Ltd has acquired Grand Phnom Penh International City Co Ltd ណាក្រុមហ៊ុន Chip Mong Group បានទិញណាក្រុមហ៊ុន Chip Mong Group បានទិញនៅក្រុមហ៊ុនអូខេបានទិញនៅក្រុមហ៊ុន Grand Phnom Penh International City ណាគាត់បានទិញក្រុមហ៊ុននេះហើយចុះក្រុមហ៊ុនGPPIC ឬក៏ Grand Phnom Penh International City ហ្នឹងជាក្រុមហ៊ុនអីគេណា The developer of Grand Phnom Penh International City ណាគឺជាក្រុមហ៊ុនសាងសង់ណានៃឬក៏របស់ក្រុមហ៊ុន Grand Phnom Penh International City នេះណាអូខេឥឡូវយើងចប់ប្រធានបទនេះហើយយើងចូលប្រធានបទមួយទៀតមិនប្រធានបទទេចូលអត្ថបទមួយទៀតអញ្ចឹង announcement គឺជានាមបកប្រែសេចក្តីជូនដំណឹងណាអូខេឬក៏ការជូនដំណឹងណា announcement obtain ជាកិច្ចសព្ទបកប្រែថាទទួលបាន obtain asset គឺជានាមបកប្រែថាទ្រព្យណាទ្រព្យរបស់អីវ៉ៃវ៉ាន់នៅក្នុងកន្លែងហ្នឹងគេហៅថា asset សូមកុំភ្លេចជួយចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់business ណា business គឺជានាមបកប្រែថាមុខរបរឬក៏មុខជំនួញឬក៏អាជីវកម្មណា business subsidiary ណា subsidiary គឺជានាមបកប្រែថាក្រុមហ៊ុនកូនឬក៏សាខាក្រុមហ៊ុនណាឬក៏សាខាឬក៏ក្រុមហ៊ុនកូនឬក៏គេហៅអីផ្សេងទៀតក៏បានដែរundisclosed បកប្រែថាដែលមិនបញ្ចេញប្រាប់ណាដែលមិនបញ្ចេញប្រាប់ឬក៏ដែលសំលាក់អីចឹងទៅ undisclosed price ណា price គឺជានាមមកអញ្ចឹង undisclosed price បកប្រែថាតម្លៃដែលមិនអាចប្រាប់បានណាតម្លៃដែលសូមមិន
បញ្ជាក់ឬក៏សូមមិនប្រាប់អីចឹងទៅគឺចង់និយាយចឹងណាអូខេឥឡូវយើងចប់ការបកប្រែពាក្យគន្លឹះហើយយើងចាប់ផ្ដើមចូលមើលអត្ថបទតែម្ដងអញ្ចឹង the announcement which was signed by GPPIC management team member Mau Malay and obtained by the post on Thursday said it had sold its asset and business to Chip Mong Land subsidiary of Chip Mong Group ណា at an undisclosed price អញ្ចឹងនៅក្នុងប្រយោគនេះ the announcement ហ្នឹងគឺជាប្រធានហើយ said ហ្នឹងគឺជាកិរិយាសព្ទណាហើយអ្វីខាងក្រោយ said ទាំងអស់ហ្នឹងគឺជាកម្មបត្តិរពាសពាក្យ said ចុះ which were signed by អីរហូតដល់ហ្នឹងអីគេអានេះគឺជាព័ត៌មានបន្ថែមទៅឲ្យពាក្យ announcement ថាតើ announcement ហ្នឹងត្រូវបាន sign ដោយអ្នកណាអីចឹងទៅណាអូខេឥឡូវយើងចាប់ដើមបកប្រែតែម្ដង The announcement which was signed by GPPIC management team member ណា Mau Malay and obtained by the post on Thursday said ណាអញ្ចឹងសេចក្តីជូនដំណឹងដែលបានសាញដោយសមាជលោក Mau Malay ដែលជាសមាជិកក្រុមអ្នកគ្រប់គ្រងក្រុមហ៊ុន GPPIC ហើយលិខិតហ្នឹង obtained by ត្រូវបានទទួលបានដោយThe Phnom Penh Post on Thursday កាលពីថ្ងៃប្រហ័ស said បានឲ្យដឹងថាមានន័យថា announcement ហ្នឹងបានឲ្យដឹងថា it had sold its asset ណា it ហ្នឹងអីគេ it ហ្នឹងគឺក្រុមហ៊ុន GPPIC ហ្នឹងណាក្រុមហ៊ុន GPPIC ហ្នឹងបានលក់ណា it had sold its asset នៅទ្រព្យសម្បត្តិរបស់ខ្លួន and business និងអាជីវកម្មឬក៏មុខរបររបស់ខ្លួន to Chip Mong Land ទៅឲ្យក្រុមហ៊ុន Chip Mong Land ហើយណាហើយគេបន្តព័ត៌មានខាងក្រោយនេះ a subsidiary of Chip Mong Group ដែលជាអានេះគឺជាគុណនាមបំពេញន័យឲ្យ Chip Mong Land ណាថាតើ Chip Mong Land ហ្នឹងជាអីណាអញ្ចឹង Chip Mong Land a subsidiary of Chip Mong Group គឺជាក្រុមសាខារបស់ក្រុមហ៊ុន Chip Mong Group ណាឬក៏ក្រុមហ៊ុនកូនរបស់ក្រុមហ៊ុន Chip Mong Group អីចឹងទៅណា at an undisclosed price ណា at any price បើថាក្នុងតម្លៃណាមួយអញ្ចឹង at an undisclosed price ក្នុងតម្លៃមួយដែលសូមមិនបញ្ជាក់ណាកាលណាគេនិយាយអញ្ចឹងមានន័យថាក្នុងតម្លៃមួយដែលសូមមិនបញ្ជាក់ឬក៏ក្នុងតម្លៃមួយដែលសូមលាក់ណា undisclosed disclose បង្ហាញដល់ពេល undisclosed បកប្រែថាលាក់ណាដែលសូមលាក់ណាគេសូមមិនបញ្ជាក់សូមមិនប្រាប់អូខេឥឡូវយើងចូលអត្ថបទមួយទៀតអញ្ចឹងយើងមើលពាក្យគន្លឹះតែម្ដងពាក្យ transfer បកប្រែថាផ្ទេរណា transfer ដល់ពេល ownership គឺជានាមបកប្រែថាកម្មសិទ្ធិណា ownership កម្មសិទ្ធិហើយ head បកប្រែថាដឹកនាំណាឬក៏ដឹកនាំណា head ណាដឹកនាំ effective គឺជាគុណនាមបកប្រែថាប្រសិទ្ធភាពអូខេអញ្ចឹងអត្ថបទនេះខ្លីៗទេអញ្ចឹងយើងចប់ការបកប្រែពាក្យហើយយើងចាប់ផ្ដើមមើលអត្ថបទតែម្ដងអញ្ចឹង we have prepared to transfer ownership ណា to the new company Chip Mong Land which is head by អុកញ៉ាលៀងខុន and លៀងម៉េងណា effective from date of signing ណា said the announcement អញ្ចឹងយើងបកប្រែពីនេះវិញទៅannouncement ឬក៏សេចក្តីជូនដំណឹងបានឲ្យដឹងថាណាសេចក្តីជូនដំណឹងបានឲ្យដឹងថា we have prepared to transfer ownership យើងបានត្រៀមរៀបចំផ្ទេរណាកម្មសិទ្ធិ to the new company ទៅឲ្យក្រុមហ៊ុនថ្មីណាឈ្មោះថា Chip Mong Land ណាកន្លែងនេះបើប្រែថាដែលក្រុមហ៊ុននោះមានឈ្មោះថា Chip Mong Land which is head ណាដែលដឹកនាំដែលដឹកនាំដោយអុកញ៉ាលៀងខុនដោយអុកញ៉ាលៀងខុន
and លៀងមេងនិងលៀងមេងណាប្រហែលជាអុកញ៉ាដែរ effective from the date of signing ដែលមានប្រសិទ្ធភាពចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅណា effective មានប្រសិទ្ធភាព from ចាប់ពីថ្ងៃណា from date ណាចាប់ពីកាលបរិច្ឆេទ of signing នៃការចុះហត្ថលេខានេះអញ្ចឹងទៅណាអញ្ចឹងតទៅទៀតនេះគឺជាអត្ថបទបន្តអញ្ចឹង comprise ជាគេស័ព្ទបកប្រែថាមានឬក៏រួមមានឬក៏បង្កើតរួមបញ្ចូលគ្នាអីចឹងទៅណា comprise resident បកប្រែថាលំនៅឋានណាដល់ពេល water park ឬក៏ water park បកប្រែថាសួនទឹកណា locate មានទីតាំងណា locate មានទីតាំងឬក៏មានទីតាំងនៅអីចឹងទៅណាអូខេឥឡូវយើងចាប់ផ្ដើមមើលអត្ថបទនេះតែម្ដងអញ្ចឹង the Grand Phnom Penh International City Project which comprise resident and water park is located in north of Phnom Penh on 260 hectare of land in San Sok district Khmuing commune អញ្ចឹងGrand Phnom Penh project city project នេះគឺជាប្រធានណាហើយ is locate ណាមានទីតាំងជាកិត្តិស័ព្ទណាអូខេឥឡូវយើងចាប់ផ្ដើមបកប្រែតែម្ដង The Grand Phnom Penh International City Project អញ្ចឹងយើងបកប្រែថាគម្រោងរបស់ក្រុមហ៊ុន Grand Phnom Penh International City នេះ which comprise resident ដែលមានណាលំនៅឋានផង and water park និងសួនកំសាន្តគេហៅអីគេសួនទឹកណាផង is located មានទីតាំង in the north of Phnom Penh មានទីតាំងនៅផ្នែកខាងជើងនៃរាជធានីភ្នំពេញ on 260 hectare of land in San Sok district Khmuing commune ស្ថិតនៅលើដីចំនួន260ហិកតាហាស់អាហ្នឹង HA ហ្នឹងគឺហិកតា in San Sok district commune Khmuing commune នៅក្នុងឃុំក្មួយនៃស្រុកនៃខណ្ឌសែនសុកឬក៏នៃស្រុកសែនសុក